មេបញ្ជាការកងរាជវត្ថុហាត់កតាកៅណែនាំដល់មន្ត្រីក្រមអាវ័នគំឲ្យយកខ្លួនទៅប្រព័ន្ធនឹងបាត់ល្មើស នៅក្នុងឱកាសអញ្ជើញជារួមពិធីបំពែកធនន្តរាស័កដល់មន្ត្រីកងរាជវរハននារសៀលថ្ងៃព្រហស្បតិ៍25ខែមិថុនាឆ្នាំ2020នេះលោកឧក្ដម្បស្នេហត្រីលាល័យមេបជាការកងរាជវរハតខតាកៅបានធ្វើការដាស់តឿនដល់មន្ត្រីអពវハតទាំងអស់ត្រូវបំពេញភារកិច្ចរបស់ខ្លួនឲ្យចំកុលដៅក្នុងនោះត្រូវចូលរួមទប់ស្កាត់រងបាត់ល្មើសកុំឲ្យកើតមានឡើងដើម្បីធ្វើជាងណារិះសាសន្តិសុខជូនបងប្អូនប្រជាពលរដ្ឋឲ្យបានអបប្រសើរ លោកកដំស្នេត្រីឡាលៃមិនមានប្រសាសន៍បន្តថាសមត្ថកិច្ចកងរាជវត្តហាត់ត្រូវតែចូលរួមធ្វើសកម្មភាពឲ្យបានខ្លាំងក្លាក្នុងការបង្រ្កាបចោលលួចចោលប្លន់ក្រុមអ្នកប្រព្រឹត្តចាយចាយគ្រឿងញៀនបង្រ្កាបលបាយស៊ីសងខុសច្បាប់គ្រប់ប្រភេទដែលលបាយទាំងនេះនាំឲ្យមានបញ្ហាអសន្តិសុខក្នុងសង្គម សកម្មភាពរបស់កងរាជវតហ័នវានឹងនាំឲ្យភូមិឃុំរបស់បងប្អូនប្រជាពលរដ្ឋក្លាយជាភូមិឃុំមានសវត្ថិភាពគ្មានបងតូចបងធំគ្មានការប្រព្រឹត្តគ្រោះញៀនជាពិសេសនឹងនាំឲ្យបងប្អូនប្រជាពលរដ្ឋនៅតាមមូលដ្ឋានគ្មានការព្រួយបារម្ភរឿងអសន្តិសុខសវត្ថិភាពនោះទេ នៅក្នុងឱកាសនោះលោកមេបញ្ជាការកងរាជវរハតខតកៅក៏បានធ្វើការណែនាំដល់មន្ត្រីទាំងអស់ត្រូវធ្វើយ៉ាងណាកុំយកខ្លួនទៅពាក់ព័ន្ធនឹងអង្គើខុសច្បាប់ឲ្យសោះដោយជៀសទៅកាងអ្នករកស៊ីបាក់លបាញ់ខុសច្បាប់ឬអ្នករកស៊ីគ្រឿងញៀនដែលទាំងធ្វើទាំងនេះជាទាំងធ្វើខុសច្បាប់ឲ្យប្រសិនបើមានមន្ត្រីណាម្នាក់ប្រព្រឹត្តខុសច្បាប់ត្រូវតែទទួលខុសត្រូវចំពោះមុខច្បាប់ដោយគ្មានការលើកលែងនោះទេ